ត្វពស់សាហាវសាហាវទាំង10ដែលគ្រោះថ្នាក់បំផុតនៅលើពិភពលោក10ពស់ Mojel Rattlesnake ពស់នេះចូលចិត្តរស់នៅតាមតំបន់ភៀកនិរដីសហរដ្ឋអាមេរិកនិងភៀកកណ្ដាលប្រទេសមិចស៊ីកូពស់នេះត្រូវបានគេប្រទះឃើញនៅតាមតំបន់វាខ្សាច់នៃភៀកនិរដីសហរដ្ឋអាមេរិកហើយក៏ដូចជានៅភៀកកណ្ដាលនៃប្រទេសមិចស៊ីកូគេចាត់ទុកពស់នេះជាពស់ដែលមានពឹសសាហាវបំផុតហើយជាទូទៅពស់នេះលូតលាស់ជាមធ្យមដែលមានប្រវែង 3.3 ហ្វីតនឹងខ្លះអាចរហូតដល់ 4.5 ហ្វីតឯណោះឯពណ៌របស់ពស់នេះគឺប្រែប្រួលពីពណ៌បៃតងខ្ចីទៅពណ៌ត្នោតដែលអាចជួយឲ្យវាងាយស្រួលបំផុតនៅក្នុងការលាក់ខ្លួនទៅនឹងមជ្ឈដ្ឋានជុំវិញរបស់វា9ពស់ហ្វីលីពីនខូប្រាពស់នេះចូលចិត្តរស់នៅតំបន់ហ្វីលីពីនខាងជើងជាពស់វែកហ្វីលីពីនមួយដែលត្រូវបានគេស្គាល់ថាជាពស់វែកដែលមានពឹសខ្លាំងបំផុតហើយវាចូលចិត្តរស់នៅប៉ែកខាងជើងនៃកោះហ្វីលីពីនវាច្រើនតែរស់នៅតំបន់ទំនាបនិងតំបន់ព្រៃទាបទាបនៃប្រទេសហ្វីលីពីនហើយជារឿយៗត្រូវបានគេប្រទះឃើញនៅក្បែរប្រភពទឹកសាបពស់នេះមានពណ៌ត្នោតហើយពស់នេះជាមធ្យមគឺមានប្រវែងប្រមាណជា 3.3 ហ្វីតប៉ុណ្ណោះពស់នេះត្រូវបានគេដឹងថាវាអាចមានប្រវែងរហូតដល់ 5.2 ហ្វីតឯណោះ8ពស់ Dead Adder ពស់នេះគឺជាប្រភេទពស់ដែលរស់នៅភាគខាងកើតនិងឆ្នេរសមុទ្រភាគខាងត្បូងនៃប្រទេសអូស្ត្រាលីពស់នេះគឺជាពស់ដែលស្ថិតនៅក្នុងចំណោមពស់ដែលមានពឹសសាហាវសាហាវបំផុតនៅលើពិភពលោកហើយភាគច្រើនគេប្រទះឃើញនៅប្រទេសអូស្ត្រាលីតំបន់ New Guinea និងតំបន់ក្បែរនោះវាត្រូវបានចាត់ទុកថាជាពស់មួយនៅក្នុងចំណោមពស់ដែលគ្រោះថ្នាក់បំផុតផងដែរហើយទ្រង់ទ្រាយរបស់វាគឺមានក្បាលរាងត្រីកោណរួមនឹងចង្កូមធំធំលើសពីនេះវាមានពណ៌ខ្មៅនិងពណ៌ប្រផេះហើយទំហំជាមធ្យម 1.3 ហ្វីត7ពស់ Tiger Snake ពស់នេះចូលចិត្តរស់នៅភាគអាគ្នេយ៍នៃប្រទេសអូស្ត្រាលីនិងភាគនិរតីនៃប្រទេសអូស្ត្រាលី Tiger Snake គឺជាពស់ម្យ៉ាងដែលមានពឹសយ៉ាងខ្លាំងហើយត្រូវបានគេប្រទះឃើញជាញឹកញាប់នៅតាមតំបន់ភៀកខាងត្បូងនៃប្រទេសអូស្ត្រាលីនិងតំបន់តាស់ម៉ាជាពិសេសគឺនៅតាមតំបន់ឆ្នេរតំបន់ដីសើមនិងតំបន់វាលភក់ដោយសារតែសម្បូរនៃសត្វព្រៃនៅក្នុងប្រភេទបរិស្ថានទាំងនេះជាមធ្យម Tiger Snake ឬពស់ខ្លាវាមានទំហំប្រមាណជា 3.93 ហ្វីតហើយមានពណ៌ចម្រុះអាស្រ័យលើទីតាំងដែលវាតាំងនៅ6ពស់ Rochelle Viper ជាពស់រស់នៅតំបន់ប្រទេសឥណ្ឌាប្រទេសស្រីលង្កាប្រទេសបង់ក្លាដេសប្រទេសនេប៉ាល់មីយ៉ាន់ម៉ាថៃប៉ាគីស្ថានប្រទេសកម្ពុជាតំបន់ទីបេនៃប្រទេសចិនប្រទេសតៃវ៉ាន់និងប្រទេសឥណ្ឌូនេស៊ីពស់នេះត្រូវបានគេប្រទះឃើញជាញឹកញាប់នៅជុំវិញការតាំងនៅរបស់មនុស្សដោយសារតែវាចូលចិត្តស៊ីសត្វកណ្ដោជាអាហារពស់នេះមានក្បាលសំប៉ែតរាងត្រីកោណហើយជាធម្មតាវាមានពណ៌លឿងលាយត្នោតក៏ដូចជាពណ៌ត្នោតចំណែកឯប្រវែងជាមធ្យមគឺមានប្រវែង 5.5 ហ្វីតរីឯទំហំគឺមានទំហំប្រមាណជា6អ៊ីង5ពស់ Black Mamba ពស់នេះរស់នៅតំបន់អាហ្វ្រិកខាងត្បូងនិងអាហ្វ្រិកខាងកើត Black Mamba គឺជាប្រភេទពស់ដែលមានពឹសសាហាវខ្លាំងណាស់ហើយវាចូលចិត្តរស់នៅទាំងលើដីនិងលើដើមឈើដោយភាគច្រើនគេឃើញវាញឹកញាប់នៅតាមតំបន់ព្រៃឈើនិងតំបន់ថ្មហើយពស់នេះចូលចិត្តចាប់សត្វបក្សីក៏ដូចជាសត្វតូចៗដទៃទៀតជាអាហាររបស់វាចំណែកឯល្បឿនរបស់វាទៀតសតរត់តែកាន់តែលឿន
ដោយវាអាចផ្លាស់ទីបានប្រហែលជា10ម៉ាយក្នុងមួយម៉ោងពន្ធនេះត្រូវបានគេស្គាល់ថាមានប្រវែងជាមធ្យមពី 6.6 ហ្វីតទៅ10ហ្វីតពន្ធនេះមានពណ៌ប្រផេះអូលីវនិងពណ៌ត្នោត4ពស់ Eastern Brown ពស់នេះរស់នៅប្រទេសអូស្ត្រាលីខាងកើតនិងប្រទេសអូស្ត្រាលីភាគកណ្ដាលនិងភាគខាងត្បូងតំបន់ New Guinea ពស់ប្រភេទនេះត្រូវបានគេឃើញជាញឹកញាប់ស្ទើរតែនៅគ្រប់បរិស្ថានលើកលែងតែនៅក្នុងព្រៃក្រាស់នៃប្រទេសអូស្ត្រាលីពួកវាជាទូទៅរស់នៅតាមជុំវិញតំបន់កសិដ្ឋានហើយពស់នេះមានរាងស្គមនិងមានប្រវែងជាមធ្យមចាប់ពី 4.6 ទៅ 6.6 ហ្វីតហើយវាមានពណ៌ត្នោតគួបផ្សំនិងមានចង្កូមតូចៗហើយនឹងភ្នែកពណ៌ខ្មៅ3ពស់ Inland Stipend ពស់នេះរស់នៅភាគខាងលិចនិងភាគនិរតីនៃរដ្ឋ Queensland ប្រទេសអូស្ត្រាលីនិងប៉ែកឥសាននៃប្រទេសអូស្ត្រាលីពស់នេះគឺជាពស់ដែលមានពឹសខ្លាំងរស់នៅប្រទេសអូស្ត្រាលីហើយភាគច្រើនគេច្រើនតែប្រទះឃើញនៅតាមតំបន់ឆ្នេរភាគឥសាននៃរដ្ឋ Queensland ក៏ដូចជាតំបន់ខាងត្បូងនៃតំបន់ភូផាន់ New Guinea ហើយពស់នេះជាមធ្យមមានប្រវែងប្រមាណជា5.9 ហ្វីត2ពស់ Blue Crab ពស់នេះរស់នៅពាសពេញប្រទេសថៃនិងប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ីអាគ្នេយ៍វាគឺជាពស់ដែលមានពឹសខ្លាំងណាស់ហើយពស់នេះមានប្រវែងជាមធ្យមប្រមាណជា3.6ហ្វីតវាមានពណ៌ខៀវលីខ្មៅនិងភាគច្រើនគេប្រទះឃើញនៅតាមបឹងនិងទន្លេ1ពស់ Belcher Sea Snake ពស់នេះចូលចិត្តរស់នៅជិតថ្មប្រប្រាស់ទឹកនៃតំបន់ត្រូពិចមហាសមុទ្រឥណ្ឌាឈូងសមុទ្រថៃតំបន់ញូហ្គូនីប្រទេសឥណ្ឌូនេស៊ីនិងឆ្នេរសមុទ្រប្រទេសហ្វីលីពីនថ្វីត្បិតតែចូលចិត្តរស់នៅលាក់ខ្លួនពូនអាត្មាក៏ពិតមែនតែពស់នេះមានពឹសសាហាវណាស់ហើយពស់នេះមានទំហំតូចល្មមមានដងខ្លួនវែងនិងមានពណ៌លឿងរួមទាំងអង្កាំពណ៌បៃតងភាគច្រើនវាត្រូវបានគេប្រទះឃើញនៅតាមបណ្ដោយថ្មប្រប្រាស់ទឹកនៃតំបន់ត្រូពិចនិងអាចអត់ដង្ហើមនៅក្នុងទឹកចំនួន8ម៉ោងនិងអាចអត់ដកដង្ហើមរហូតដល់ជិត8ម៉ោងនៅក្នុងទឹកចំណែកឯទំហំវិញគឺជាមធ្យមពី 1.5 ហ្វីតទៅ3.3ហ្វីត